សូមខ្មែរក្រោមទាំងអស់គិតដល់វាសនាជាតិសាសនាយើងផងសាសនារលត់ជាតិរលាយហេតុនេះអ្នកណាជាអ្នកជួយទ្រទ្រង់ខ្មែរក្រោមគឺមានតែយើងខ្លួនឯងជាអ្នកក្រោកឈរទាមទារសេរីភាពខ្លួនឯងធ្វើបែបនេះទើបអន្តរជាតិទទួលស្គាល់ថាខ្មែរក្រោមស័ក្តិសមនឹងរកដំណោះស្រាយឲ្យខ្មែរក្រោមមានសេរីភាពឡើងវិញសូមខ្មែរក្រោមទាំងអស់គិតដល់វាសនាជាតិសាសនាយើងផងសាសនារលត់ជាតិរលាយហេតុនេះអ្នកណាជាអ្នកជួយទ្រទ្រង់ខ្មែរក្រោមគឺមានតែយើងខ្លួនឯងជាអ្នកក្រោកឈរទាមទារសេរីភាពខ្លួនឯងធ្វើបែបនេះទើបអន្តរជាតិទទួលស្គាល់ថាខ្មែរក្រោមស័ក្តិសមនឹងរកដំណោះស្រាយឲ្យខ្មែរក្រោមមានសេរីភាពឡើងវិញសូមខ្មែរក្រោមទាំងអស់គិតដល់វាសនាជាតិសាសនាយើងផងសាសនារលត់ជាតិរលាយហេតុនេះអ្នកណាជាអ្នកជួយទ្រទ្រង់ខ្មែរក្រោមគឺមានតែយើងខ្លួនឯងជាអ្នកក្រោកឈរទាមទារសេរីភាពខ្លួនឯងធ្វើបែបនេះទើបអន្តរជាតិទទួលស្គាល់ថាខ្មែរក្រោមស័ក្តិសមនឹងរកដំណោះស្រាយឲ្យខ្មែរក្រោមមានសេរីភាពឡើងវិញសូមខ្មែរក្រោមទាំងអស់គិតដល់វាសនាជាតិសាសនាយើងផងសាសនារលត់ជាតិរលាយហេតុនេះអ្នកណាជាអ្នកជួយទ្រទ្រង់ខ្មែរក្រោមគឺមានតែយើងខ្លួនឯងជាអ្នកក្រោកឈរទាមទារសេរីភាពខ្លួនឯងធ្វើបែបនេះទើបអន្តរជាតិទទួលស្គាល់ថាខ្មែរក្រោមស័ក្តិសមនឹងរកដំណោះស្រាយឲ្យខ្មែរក្រោមមានសេរីភាពឡើងវិញសូមខ្មែរក្រោមទាំងអស់គិតដល់វាសនាជាតិសាសនាយើងផងសាសនារលត់ជាតិរលាយហេតុនេះអ្នកណាជាអ្នកជួយទ្រទ្រង់ខ្មែរក្រោមគឺមានតែយើងខ្លួនឯងជាអ្នកក្រោកឈរទាមទារសេរីភាពខ្លួនឯងធ្វើបែបនេះទើបអន្តរជាតិទទួលស្គាល់ថាខ្មែរក្រោមស័ក្តិសមនឹងរកដំណោះស្រាយឲ្យខ្មែរក្រោមមានសេរីភាពឡើងវិញសូមខ្មែរក្រោមទាំងអស់គិតដល់វាសនាជាតិសាសនាយើងផងសាសនារលត់ជាតិរលាយហេតុនេះអ្នកណាជាអ្នកជួយទ្រទ្រង់ខ្មែរក្រោមគឺមានតែយើងខ្លួនឯងជាអ្នកក្រោកឈរទាមទារសេរីភាពខ្លួនឯងធ្វើបែបនេះទើបអន្តរជាតិទទួលស្គាល់ថាខ្មែរក្រោមស័ក្តិសមនឹងរកដំណោះស្រាយឲ្យខ្មែរក្រោមមានសេរីភាពឡើងវិញ